ជាបន្តទៅនេះតកតងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍វិញម្ដងឃើញថារថយន្តសេរីទំនើបមួយគ្រឿងបានបើកលឿនហើយក៏ជ្រុលទៅនឹងបុកនឹងម៉ូតូសេ125មួយគ្រឿងបានបណ្ដាលឲ្យមានមនុស្សរបួសធ្ងន់រថយន្តសេរីទំនើបមួយគ្រឿងនេះគឺថាបើកបរដោយអ្នកដែលជាកូនអ្នកមានសម្បត្តិម្នាក់គឺបានជ្រុលទៅបុកនឹងបរិសម្នាក់កំពុងតែជិះម៉ូតូសេ125យ៉ាងពេញទំហឹងបណ្ដាលឲ្យមានការរងរបួសធ្ងន់ធ្ងរហើយរថយន្តនោះបានព្យាយា
ើងនៅវេលាកាលពីម៉ោង 24:00 នាទីយប់ថ្ងៃទី3ខែកញ្ញាឆ្នាំ2013ស្ថិតនៅចំណុចចិត្តគុកទួលស្លែងតាមបណ្ដោយផ្លូវ113កែនឹងផ្លូវ350ក្នុងទឹកដីសង្កាត់បឹងកេងកងទី3ខណ្ឌចំការមននគរបាលបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញបុរសម្នាក់ជិះម៉ូតូ C125 ពណ៌ខ្មៅពាក់ស្លាកលេខកណ្ដាល15687ដែលធ្វើដំណើរតាមបណ្ដោយផ្លូវលេខ113ក្នុងទិសដៅពីជើងទៅត្បូងលុះដល់ចំណុចជិតនឹងគុកទួលស្លែងក៏ស្រាប់តែមានរថយន្តស៊េរីទំនើបមួយគ្រឿងម៉ាក BMW W ពាក់ស្លាកលេខភ្នំពេញ W 5699បើកបរដោយក្រុមកូនមានទ្រព្យសម្បត្តិក្នុងល្បឿនយ៉ាងលឿនក្នុងទិសដៅបញ្ច្រាស់ទិសគ្នាជាមួយនឹងម៉ូតូ C125 នោះហើយក៏បានរៀបចង្កូតរថយន្តទៅបុកនឹងម៉ូតូចំពីមុខយ៉ាងពេញទំហឹងបណ្ដាលឲ្យបរិសម្នាក់នឹងគឺថារងរបួសធ្ងន់ធ្ងររីឯម៉ូតូត្រូវបានគេលើកឡើងថាមានការខូចខាតយ៉ាងដំណំ។